ជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់វីដេអូខ្ញុំបាទម៉ៃជាតិបាទដូចអ្វីដែលខ្ញុំបានវិភាគជូនបងប្អូនពិតប្រាកដមែនបងប្អូនណាខ្លះបានមើលវីដេអូខ្ញុំបាទវិភាគបាទការប្រកួតរវាងតៃមូហើយនឹងចម្រើនគុណខ្មែរបាទអញ្ចឹងគឺវីដេអូគឺទៅថ្មីនេះទេបាទមុនវីដេអូនេះបាទមួយទេបាទបងប្អូនអាចទៅមើលបានបាទបងប្អូនក្នុង comment បាទក្នុង YouTube របស់ខ្ញុំបាទបងប្អូន comment ច្រើនថាតៃមូបាទគឺនឹងឈ្នះបាទចម្រើនបាទផ្ទុយតែខ្ញុំវិភាគបាទខ្ញុំវិភាគថាខ្ញុំយកចម្រើនបាទខ្ញុំថាចម្រើនគុណខ្មែរគឺនឹងឈ្នះបាទតៃមូបាទដែលផ្អែកទៅលើទម្រង់វាយរបស់ចម្រើនបាទល្អទាត់វាយឆ្ងាយវាយតែ3ទឹកបាទហើយខ្ញុំគិតថាតៃមូគឺមិនដែលជួបជាមួយនឹងចម្រើនអញ្ចឹងគឺគាត់ពិបាកនៅក្នុងការចាប់ក្បាច់របស់ចម្រើនបាទអញ្ចឹងជាក់ស្ដែងមកក្នុងការប្រកួតបាទគឺពិតជាដូចអ្វីដែលខ្ញុំវិភាគមែនបាទគឺតៃមូបាទពិបាកក្នុងការវាយចម្រើនមែនតើបាទដូចបងប្អូនឃើញហើយក្នុងទឹកទី1បាទទឹកទី1គឺតៃមូគាត់ព្យាយាមចូលបាទហើយព្យាយាមលេងជើងជាមួយនឹងចម្រើនបងប្អូនឃើញបាទតៃមូគាត់ព្យាយាមទាត់ជើងគាត់ដឹងថាចម្រើនល្អជើងអញ្ចឹងទម្រង់នៃការទាត់របស់គាត់គឺគាត់ទាត់បានតែជើងស្ដាំរបស់ចម្រើនទេដោយសារតែចម្រើនគាត់បាទអាចដកឃ្លាជើងឆ្វេងមកគាត់ឆ្ងាយអញ្ចឹងតៃមូគាត់ទាត់បានតែជើងស្ដាំទេអញ្ចឹងតៃមូគាត់ទាត់ជើងស្ដាំគាត់ទាត់អត់សូវធ្ងន់ដែរបាទដោយសារតែតៃមូគាត់មិនមែនជាកីឡាករល្អជើងអញ្ចឹងគាត់ព្យាយាមទាត់ជើងតេះបាទតែចម្រើនគឺគាត់វត្តអាចឆ្វេងមកគឺធ្ងន់បាទអញ្ចឹងតៃមូគាត់ដូរជើងមួយចម្រើនបាទពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1គឺចម្រើនទាត់ចូលច្រើនបងប្អូនឃើញកន្លែងស្មាហ្នឹងគឺតៃមូគាត់រកជើងរបស់ចម្រើនច្រើនមែនតើបាទអញ្ចឹងគឺចាប់ដើមចុងទឹកមួយទៅបាទគឺតៃមូគាត់ចាប់ដើមបដូរយុទ្ធសាស្ត្របាទគឺគាត់អត់ឲ្យចម្រើនទាត់បានទៀតទេបាទបងប្អូនឃើញទឹក2ទៅគឺតៃមូគាត់អត់លេងជើងជាមួយចម្រើនគាត់ព្យាយាមតាមបាទក៏ដើរចូលវាយបាទដើរចូលវាយគឺរឹតតែពិបាករបស់ចម្រើនទៀតបាទដោយសារតែចម្រើនបងប្អូនដឹងហើយអ្នកដែលដើរចូលមួយគាត់គឺគាត់ពិបាកក្នុងការវាយតែចម្រើនអត់សូវបានទាត់ទេទឹកទី2គាត់រឿងដូរមកឆ្មក់ដៃឆ្មក់ដៃមួយហើយនឹងនិយាយរួមទឹក1គឺចម្រើនគាត់នាំមកបន្ទូដែរអញ្ចឹងទឹក2ចម្រើនគាត់ប្រយ័ត្នច្រើនបាទទឹក2គឺពិបាកដល់តៃមូដែរបាទតៃមូគាត់ព្យាយាមចូលសម្រុកចូលច្រើនបាទអញ្ចឹងសម្រុកចូលច្រើនធម្មតាតែចូលវាយដៃអត់បាននិយាយរួមគឺតៃមូគាត់អត់មានផ្លែវាយចម្រើនឲ្យធ្ងន់ណាមួយបាទឲ្យចម្រើនសើឬឲ្យចម្រើនពិបាកដែរគឺគាត់ពិបាកដេញវាយមកបាទគាត់ពិបាកដេញវាយដល់ពេលអញ្ចឹងគឺចម្រើនគាត់នឹងថយដែរហើយគាត់វាយលំវែងអញ្ចឹងគឺទឹក1គាត់នាំមុខទឹក2គឺគាត់ចាប់តាមបោះ1 2 1 2អញ្ចឹងណាបាទ1 2 2 2តៃមូគាត់ព្យាយាមតាមវាយដែរបាទតាមវាយបាទទាំងគាត់លែងសូវដូរជើងមួយចម្រើនណាគាត់ហ៊ានឈរទាត់ជាមួយនឹងចម្រើនទេគាត់ថាគាត់មិនមែនល្អជើងបាទចម្រើនគាត់ល្អជើងហ្នឹងគាត់ដូរមកដៃគឺគាត់ព្យាយាមតាមវាយបាទព្រោះថាចម្រើនគាត់ដកថយហើយគាត់បំលាស់ទីលឿនហើយគាត់ឆ្មក់បាទកែងមកបត់មកកែងបត់ច្រើនដែរបាទចម្រើនគាត់ឆ្មក់ថយមកផ្លែទាំងចូលវិញចូលចេញចូលគឺគាត់ព្យាយាមបំបែកក្នុងការតាមវាយរបស់តៃមូដែរបាទព្រោះថាតៃមូគាត់ចូលចិត្តចាប់ក្បាច់គូប្រកួតបាទដោយការប៉ះជាមួយនឹងសម្បត្តិការប៉ះជាមួយនឹងឈុតស្រីវត្តថងអញ្ចឹងតែការប៉ះជាមួយនឹងចម្រើននេះគឺចម្រើនគាត់ឆ្ងាយបាទគាត់ឆ្ងាយចម្រើនមិនត្រឹមតែតៃមូទេបាទដូចខ្ញុំវិភាគជូនបងប្អូនអញ្ចឹងបាទទាំងចំនួនគាត់ពេញល្អកីឡាករដែលល្អវាយទាំងឈុតស្រីវត្តថងកំពុងពេញឡើងទាំងវ៉ាន់វឿនទាំងប៊ុនសធាទាំងបឺតសង្ឃឹមបាទគឺសិតតែពិបាកវាយជាមួយនឹងចម្រើនបាទគឺដោយសារតែអាការទាត់ជើងរបស់គាត់ឆ្វេងហ្នឹងគឺគាត់វាយឆ្ងាយអញ្ចឹងតែចូលទៅគឺគាត់ទាត់ចូលទៅគាត់ទាត់អាហ្នឹងគាត់ពេញខ្លាំងតែវាយមួយតៃមូនេះទឹក1ខ្ញុំឃើញគាត់ទាត់ច្រើនបាទបងប្អូនឃើញទឹក1គឺគាត់ទាត់ច្រើនបាទតែទឹក2គឺគាត់ព្យាយាមវាយដៃឬក៏ទាត់មួយដោយសារតែតៃមូគាត់លែងសូវឲ្យទាត់បានដែរបាទគឺគាត់ចាប់ដើមតាមឲ្យចូលលេខគៀកបាទចូលលេខគៀកគាត់ចូលយើងតាមវាយដែរអញ្ចឹងចូលគៀកចម្រើនគាត់ឃ្លុំអញ្ចឹងទៅបាទគឺគាត់បិទអញ្ចឹងទៅគាត់ឆ្មក់កែងបាទគាត់បោះដៃមួយហើយគាត់ក្នុងដៃសូគាត់ក៏រឿងរហ័សដែរបាទអញ្ចឹងក៏តៃមូក៏រឿងប្រយ័ត្នដែរតៃមូចាប់ដើមទឹកទី2ចប់ទឹកទី2ទៅបាទឃើញបងប្អូនតៃមូហាក់បីដូចជាគាត់ដឹងថាបន្ទុករបស់គាត់រឿងតិចជាងចម្រើនបាទគាត់បន្ទុកតិចជាងចម្រើនអញ្ចឹងទឹក3គាត់ព្យាយាមតាមវាយខណៈដែលទឹក3ចម្រើនទាំងខាងចម្រើនទាំងគ្រូរបស់ទាំងអីមួយចំនួនហាក់បីដូចជាដឹងថាចម្រើនកំពុងតែនាំមុខ
và tập mũi chấm ra nó mốc tập pi ai ta phạm hẹp này chẳng tập bấy tai mu gặp chi chấm tạm vậy và bọn con khơi tập bấy cứ tai mu có chập làm cua chuông có đinh mà có đinh mà chẳng cái nào có đinh bắt buồn chấm ra có lõ trương có tuột mũi có độ clear có lạt tí cứ tai mu đó đã bay rồi xích rồi pin mũi cứ bay ở bạn sao này còn thôi còn đâuไอ้ลองใบก็ใบชมเลือกรอมตัวจังก็คือทัวไอ้ไตมูก่อนประบาโรบรรทุบาจังคือก่อนดังได้กระทาบรรทุบาจะก่อนจ่ายเนี่ยบาจ่ายตัวจ่ายไอ้ตึกมวยยังนะบางทียังตามไปบางส่วนนี่ก่อนกระทาบางส่วนนี่ก่อนไปรอบจำร้านบางคืออาจมีเปลี่ยนรอยต่อการชินแนวแต่บางทำมาไว้แต่ไว้มาแต่คือก่อนดังได้จ่ายบาจังไตมูกับชียิมตามตึกไปพี่จำตามไปvà ta tam chấm ra bàn thì chấm ra còn trình châu đừng lươn đá còn đừng đọ clear thoi trình châu lạc đi tuột hay còn về châu kia còn chập với còn bọc cày và là thành bút còn men phê là có chập là có chụp cung đấy chẳng cứ còn chập tới còn thưa chấm ra là cả đấy và sân chập mà cả có chụp cung cái ai chập lên chụp cung rồi có cách bao cách ấy tại tay mũ biệt là có đôi kickboxing ná chẳng cứ còn lọt đầy trên châu đầy để vì còn đinh trên châu tam mặt toán và cứ thua ấy còn bạn nó không cả vay vô phần tụ và chung với chúng ta và tay chúng ta có mình xuống lại bằng một người phần tụ này cứ tay mũ còn chi tam của bạn tay mũ đây tay đừng bỏ hôn đáng hay và cứ phía rồi và cứ kết thả tay mũ này ra để sao tay cái lọ đây khăn đây mà đã mà sẽ là khói menการประกวดสายวัดมันการประกวดสดสายอย่างจังคือชนะจังคือประพัดประพายที่นี่ว่าจังไตมูก็ล้อจำรางก็มีสมรรถภาพของกรอนชนะจังคือประพัดประพายยังไงว่าเวลาไตมูว่าคนได้ว่าทีละชนะเชิงกลางยืนจานแต่งเป็นสมบัติแต่งชุดใส่ผ้าท้องจังจำรางทั่วบ้านไปนี่ยังกระทากอดอ้อยบ้านนี่จะสายกอดไอ้ถ้ากอดมันตรีมันบานรอยเพียรอยพ้องสายกอดบัวมาปีโอเซลีพ้องว่ายังก็ตกหินมุ้ยคือก็เจงจราแมนมาสาจำราคุณไปมาสำหรับการตรวจมาตรวจอะไรสมาอะไรเองมาไอ้น้ำปูไอ้นี่คือโจมาชื่อมาก่อนเพื่อไอ้ไตมูก็เรื่องตะละตึกหมกได้มาตะละตึกหมกได้บาดยังไปละประกาศละตะพอไปเลยคือยังเคยใช้ไตมูหาไปเลยชื่อก่อนมันเซาสังคมพลุนก่อนได้บาดได้ก่อนมันจังได้นานได้บาดยังมือตัวคือจังพัดผ่านได้แต่làยังมือก็คืออาจจะตูจบบ้านแต่จำร้านคือก็ปัจจัยชนิดแมงมาพนักแมงแต่ตัวใบจือมันทำมันจุจัดในครั้งแต่นี่คือเจียปัจจัยเกตเตเจียบัตรวิสาบัตรลากอมาสัญญาดาวโจตัวใบเกว่าคือตัวใบคือสลับโดยการไปสมบัติไปในญี่ปุ่นบางคนถ่ายไม่ดาวโจเลยคือใบสัญญาดอกใบมวยใบปีโดยการชุดอะไรท้องบางคนถ่ายไม่ก็ทอยไหมจังกะละก็มีปัจจัยเกตเตสิ่งที่นี่มีชีนะมีจันยังมาจำร้านเธอปันนี่คือยังกระตาก่อนหล่อhay bờ không có ta bờ pram tức có chấm ra bờ pram tức hay stream khuôn lỗ đi kia không có ta chấm ra nó ta xin nhận và pram tức mà sân chia cả một cột pram tức và vừa ta tay mũi dươngมือtức cóกำลังกอดก็เรื่องสเตอร์ได้vàที่mũiคือaiยังท่ากอดทั่วดำนาที่ปีก็aiยังสมรอกโลดึงชราได้ยังvừa ta vay pram tứcคือก็จำรานอาจจะทั่วบ้านหล่อได้เวลาจำรานในบางคนโดยชาวบ้านจำเรียบจูนมุนโครงการวิเพียรเราจำเรื่องท่าจำรานคือไว้ใบตึกนี่คือก็เป็นจำรานหล่อแต่ซาแต่ก็อัดส่งสมรอกครั้งบ้านซาแต่จำรานบางคนนั่นก็ไว้หามเปิลหามบุญหกสับกับบ้านบ้านจังคือก็ไว้บ้านกลักโลหกสับนี่คือพลังหกมวยพอบ้าไว้มวยตายมุ้นนี่คือหกมวยนั่นคือก็อัดส่งกับบ้านสมรอกเลยคือก็กำลังเป็นบ้าใบตึกนี่บ้าแต่ก็xa thì còn tìm hạt miền xa miền đông buông mà bị Australia trong một con sầu bàn bạch bạt ok bảo bọc hôn ban chỉ cao phiếu bậc nhóm tây bảo học tôi có chia sẻ cái trong động lực của mình nhập phù cao phiếu bậc nhóm chuyên một vô hại vậy vậy cứ đối chia vậy được trong bàn phiếu chúng ta con điểm liền